នៅអែអេស្ប៉ាញឥឡូវវិញបាទក្លឹបបាសេឡូណាបាទកំពុងតែមានបញ្ហាជាបន្តទៀតហើយដោយកាលពីថ្ងៃច័ន្ទបាទត្រូវបានប៉ូលីសកាតាឡូញ៉ាឆ្មော့ចូលចាប់ខ្លួនមនុស្ស៤នាក់បន្ទាប់ពីបានស៊ើបអង្កេតនៅក្នុងការិយាល័យក្លឹបមួយនេះពាក់ព័ន្ធទៅនឹងបញ្ហាហិរញ្ញវត្ថុនៅក្នុងក្លឹបបាទអតៈសញ្ញានមនុស្សទាំង៤ដែលត្រូវបានចាប់ខ្លួននឹងមិនត្រូវបានបញ្ជាក់នៅឡើយទេប៉ូលីសនិយាយថាពួកគេកំពុងតែបន្តស៊ើបអង្កេត ក៏តែសារព័ត៌មានអេស្ប៉ាញមើលចំនួនបានរាយការថាអតីតប្រធានក្លឹបគឺហូសេម៉ារីយ៉ាបាធូមេអូបានលីលែងការពីខែតុលាឆ្នាំមុននោះស្ថិតក្នុងចំណោមមនុស្ស4នាក់ដែលត្រូវបានចាប់ខ្លួននេះបានប្រតិបត្តិការរបស់បូលីសកាតាឡូនីយ៉ានេះបានធ្វើបាក់កាលពីថ្ងៃច័ន្ទទី1ខែមីនាឆ្នាំ2021បន្ទាប់ពីមានការស៊ើបអង្កេតមួយក្នុងបញ្ហាហិង្សាធ្ងន់នៅក្នុងក្លឹបបាសេឡូណាហើយបូលីសបាននិយាយថាការស៊ើបអង្កេតនឹងបានកំពុងធ្វើអរិយាពេលជិត1ខែមកឆ្នាំហើយ ហើយបញ្ហាទាំងនោះបាទត្រូវបានគេគិតថាជាប់ពាក់ព័ន្ធទៅនឹងរឿងអាស្រូវមួយដែលគេហៅថា Basar Gate បាទក្នុងឆ្នាំ2020ដែលកាលនោះបាសេឡូណានឹងនៅក្នុងសម័យដឹកនាំដោយក្រុមប្រឹក្សាពិបាលដែលមានលោក Jose Maria Bartomeu ជាប្រធាននឹងបានចេញមកបដិសេធបាទការចោតបក្កណ្ដដែលថាក្រុមពុកលោកនឹងបានជួលក្រុមហ៊ុនមួយដើម្បីវាយប្រហារកីឡាករខ្លួនឯងនៅលើប្រព័ន្ធសັບស្ាយសង្គមបាទហើយសម្រាប់ការស៊ើបអង្កេតនេះ ក្លឹបបាសេឡូណាបានចេញសេចក្តីថ្លែងការណ៍ថាពួកគេសហការពេញលេញជាមួយអាញាធរនៅក្នុងការស្វែងរកកេតបាទហើយការបោះឆ្នោតជ្រើសរើសប្រធានក្លឹបថ្មីរបស់បាសេឡូណានឹងធ្វើឡើងនៅថ្ងៃទឹកចុងសប្តាហ៍នេះបាទថ្ងៃទី7ខែមិញឆ្នាំ2021បាទនៅក្នុងបញ្ហាផ្ទៃក្នុងបាសេឡូណាបាទមួយរយៈចុងក្រោយនេះមានបញ្ហាច្រើនរហូតដល់ការពីរចុងឆ្នាំមុននោះមេសស៊ីបាទដាក់ពាក្យស្នើសុំចាកចេញពីក្លឹបទៀតក្លឹបដែលគេរួមរស់បាទជាមួយអស់រយៈពេលជាង10ឆ្នាំមកហើយបាទហើយ មានបញ្ហាផ្សេងផ្សេងរហូតឈានដល់ការលីឡេងពីសំណាក់ក្រុមប្រសាភិបាលក្លឹបដែលមានលោកអូសេម៉ារីបាធូមៅនឹងជាប្រធានបាទលីឡេងតែម្ដងហើយមានបញ្ហាជាបន្តបន្តបន្ទាប់មកដល់ពេលនេះដែលបាសេឡូណាកំពុងតែថឹតនៅក្នុងដំណាក់កាលមួយកសាងឡើងវិញរៀបចំផ្សារឡើងវិញបាទដំណាក់កាលអន្តរការស្របពេលដែលប្រធានថ្មីក៏មិនទាន់មានដែរគឺចាំការបោះឆ្នោតនៅថ្ងៃទី7ខែមីនាបាទចុងសប្តាហ៍នេះសិន